អូអានេះគ្មានសណ្ដាប់ធ្នាប់ទេគ្រាប់គេនេះ គ្រាប់វិញសម្រៀបជួគ្នាក្នុងនឹងអស់ មានសណ្ដាប់ធ្នាប់មើល នេះសាច់ក្រៅទេ អត់មាន តែអូអានេះដូចទៀប ថាដូចនេះចឹងពីគ្រាប់ទៀបចឹងដូចគ្នា ហ្នឹងហើយនេះដូចគ្រាប់ ហើយ ទៀប មានសាច់ទេ យកបគៀនទៀនទេយកគៀនទៀនទេគៀនដូចម្សៅ នេះអានេះអត់នេះទេ ទៅ ប៉ា ផុសផុស ណាសសស្គូបែកធ្លាក់មកអាណា ក៏ ទុំ ឃើញមែន សួរបងប្អូនតោះអឺឥឡូវថ្ងៃហ្នឹងនាំបងប្អូនឲ្យមកស្គាល់ដើមនៃផ្លែប្រភេទនេះដូចមាននៅលើរូបណានេះពូពូគាត់កំពុងតែឡើងបេះផ្លែទុំអញ្ចឹងណាគាត់យកទៅធ្វើថ្នាំនេះស្លឹកវាគាត់យកទៅយកគ្រាប់វាយកទៅធ្វើថ្នាំតាក់ទងអឺទៅនឹងរោគស្បែករោគសើស្បែកណាហើយនេះផ្លែវាផ្លែវាហូបបានចាំមើលតិចទៀតខ្ញុំបេះហើយយកទៅពុះនៅផ្ទះឲ្យបងប្អូនមើល ចង់ដឹងថាផ្លែអីចាំមើលពេលពុះចាំមើលខ្ញុំប្រាប់ហើយផ្លែវានេះតែគ្រាប់វាយើងអត់ហូបទេណាគ្រាប់វាពុលគ្រាប់វាអត់ហូបទេអានេះបើទុំវារុះឯងហ្មងដល់អត់ទុំទេងាយរុះទេមើលតងវាតងស្វិតយ៉ាងងាប់អី នេះវាទុំវារូតខ្វាត់ចឹង បាទតែបើអត់ទុំវិញមិនបាច់និយាយទេតង ទុំរូតនេះណារូតដល់តែស្វាយទៅ តោះបងប្អូនឥឡូវបេះផ្លែវាមកហើយនេះគឺកាលណាវាទុំវាប្រេះចឹងណានេះវាប្រេះចេញសាច់មកនេះផុសហ្មងដូចដូចសក់ស្រូវចឹងនេះឥឡូវយើងមកមើលទៅសម្បកវាក្រាស់ក្រាស់មែនទែនហើយពពួកអឺផ្លែនេះយើងហៅថាផ្លែក្របៅផ្លែក្របៅនៅតាមព្រៃនៅតាមគោហ្នឹងអត់ខ្វះទេពាក់ព្រឹកបងប្អូនជិះតាមផ្លូវហ្នឹងទៅឃើញហើយហើយឥឡូវយើងពុះមកមើលហើយសាច់វាហ្នឹងគឺផុសផុសឲ្យនិយាយពីរសជាតិវិញគឺសាបដល់អត់មានរសជាតិអីទេអាចដល់រៀងផ្អែមឡែមឡែមតិចតិចណាជាតិម្សៅណាហើយខាងក្នុងវាហ្នឹងសិតតែក្របឃើញខ្ញុំពុះហ៎ពុះពុះអត់ចូលទេដោយសារក្របវាធំធំខាងក្នុងណាអញ្ចឹងអឺភាគច្រើនយើងហូបតែសាច់ខាងក្រៅទេខាងក្នុងក្របធំធំប៉ុនប៉ុនមេដៃហ៎នេះអញ្ចឹងអាចហូបបានជំនាន់មុននៅសម័យប៉ុលពតទេចាស់ចាស់គាត់ហូបអាសាច់វាហ្នឹងហើយដើម្បីចម្អែតកាពះណាហ្នឹងហើយនេះអូខេនេះបងប្អូនអាចសាកបានណាអាចសាកបាន អូអានេះគ្មានសណ្ដាប់ធ្នាប់ទេគ្រាប់គេនេះ គ្រាប់វិញសម្រៀបជួគ្នាក្នុងនឹងអស់ មានសណ្ដាប់ធ្នាប់មើល នេះសាច់ក្រៅទេ អត់មាន តែអូអានេះដូចទៀប ថាដូចនេះចឹងពីគ្រាប់ទៀបចឹងដូចគ្នា ហ្នឹងហើយនេះដូចគ្រាប់ ហើយ ទៀប មានសាច់ទេ យកបគៀនទៀនទេយកគៀនទៀនទេគៀនដូចម្សៅ អានេះអត់នេះទេ ទៅ ប៉ា ផុសផុ ណា ស សសស្គូបែកធ្លាក់មកអាណា ក៏ ទុំ ឃើញមែន